過太多戰役，野超正濃在叫晚風轉色。王者的戰績，稱霸只差單隻，任性地全部豁出變無敵。還像顏色，這世界是我天生擁有的。猛風笑冷戰更冷，我在和你在處心在角力。成敗也相差一線，淚點又再閃三箭，從未見執起弓箭，還在笑才發現驚天的變遷。យើងមិនចង់ព្រោះតែរឿងទន្លេជីកបំផ្លាញស្រុកបុរាណពាន់ឆ្នាំទេទាំងពូនេះខ្លាចតែសង្ស័យលំអៀងទៅលើជនជាតិហានទេគ្រប់យ៉ាងដែលប្រងធ្វើគឺសុទ្ធតែដើម្បីពង្រឹងទំនាក់ទំនងជនជាតិទាំងពីរស្ដេចជើងសិនមួយដើមនេះអូនឆាប់ចូលរាជវាំងជូនដល់អ្នកម្នាក់គួយទៅបានជាព្រះអង្គម្ចាស់បារម្ភពីឯងម្លឹងអញ្ចឹងយើងជួយយកឲ្យឯងដោយផ្ទាល់ដៃចុះអ្នកម្នាក់ទី2បញ្ជាឲ្យសៀវមីងទៅទិញថង់ក្អប់និងស្លឹកសុងស៊ឺស្លឹកសុងស៊ឺស្ត្រីមានគួរហាមប្រាប់ហេតុអីអ្នកម្នាងគួយនៅសុករលូតគួរក្រែងសើបដឹងថាអ្នកម្នាងគួយត្រូវអ្នកម្នាងហួយដាក់ថ្នាំនោះអីក្នុងហ្នឹងនៅមានចំណុចសង្ស័យទៀតទេនៅលើកញ្ចក់នៃសពអ្នកម្នាងហួយខ្ញុំឃើញជាប់អំបោះមាសហើយអំបោះមាសនោះជាឯកស្ថានមន្ត្រីថ្នាក់ទី3ឡើងលើនៅមានទៀតតាមត្រីទុនខ្សោយត្រឹមតែជាអ្នកម្នាងហួយតាមហេតុផលគ្មានសមត្ថភាពមួយកំបិតចូលដល់ឆ្អឹងស្លាប់នោះទេដូច្នេះអ្នកធ្វើឃានគួរតែជាអ្នកចេះក្បាច់គុណអ្នកម្នាងហួយស្លាប់នៅក្នុងឧទ្យានរាជវាំងយាមកាមតឹងរឹងអាចចេញចូលរាជវាំងបានហើយចេះក្បាច់គុណប្រហែលមានតែអង្គរៈចូលមុខទេឬមួយអ្នកម្នាងហួយមិនមែនសម្លាប់ខ្លួនគឺមានផ្ទៃក្នុងផ្សេងទៀតខ្ញុំឆៃមើលតារាងយាមជប់នោះរបស់ជំរំអង្គរៈដែលគួរឲ្យសង្ស័យមាន6នាក់រីឯយប់នោះតំណែងថ្នាក់ទី3មានតែហាសាន់ម្នាក់ទេលោកសង្ស័យហាសាន់ជាអ្នកធ្វើត្រូវថ្មីនេះក្នុងរាជវាំងតាមមានរឿងអីពិសេសកើតឡើងទេថ្មីនេះអ្នកម្នាងគួយត្រូវថែគាល់មិនសូវជួបពួកខ្ញុំទេអ្វីផ្សេងទៀតសុទ្ធតែធម្មតាគ្មានអ្វីចម្លែកទេចុះអ្នកម្នាងទី2លើកមុនខ្ញុំជួបអ្នកម្នាងទី2នៅយៈសិញ្ចាយគឺនៅថ្ងៃមុនពេលអ្នកម្នាងគួយមានរឿងកាលណាអ្នកម្នាងទី5និងអ្នកម្នាងគួយមានផ្ទៃពោះដូច្នេះពេលជួបគ្នានិយាយរឿងការមានផ្ទៃពោះច្រើនណាស់អ្នកម្នាងទី5និយាយពីដំណំទៀតផងដូចជាសាន់ចៃម្សៅគុជនិងសំខាន់ជាងគេគឺត្រូវប្រយ័ត្ននឹងស្លឹកសុងស៊ឺវាជាស្លឹកថ្នាំមួយយ៉ាងអាចជួយរំងាប់អារម្មណ៍មានអ្នកខ្លះចូលចិត្តដាក់ក្នុងថង់ក្រអូបដាក់តាមខ្លួនប៉ុន្តែស្ត្រីមានគភ៌ជាពិសេសអ្នកមានសុខភាពខ្សោយគឺប្រើមិនបានជាដាច់ខាតព្រោះហាត់ខិនច្រើនបណ្ដាលឲ្យរលូតកូនដូច្នេះពីមុនពេលពួកខ្ញុំនៅប៉ៃស៊ីថាំងពេលលក់ស្លឹកសុងស៊ឺតែងតែផ្ដាំភ្ញៀវជានិច្ចដាច់ខាតកុំឲ្យស្ត្រីមានគភ៌នៅក្បែរហាត់ក្លិនស្លឹកសុងស៊ឺមានលក្ខណៈយ៉ាងម៉េចពេលដែលត្រូវថ្ងៃវានឹងមានការប្រែប្រួលចេញស្នាមពណ៌លឿងនៅកន្លែងដាច់ជាប់ថ្ងៃដែលកើតហេតុតើអរិយាប័ត្ររបស់អ្នកម្នាងទី2មានប្លែកដែរទេថ្ងៃនោះអ្នកម្នាងទី2ដូចជាមានរឿងនៅក្នុងចិត្តផ្ទួនដូចជាមានកង្វល់ជាច្រើនតើប៉ៅខ្ញុំមានរឿងចង់សួរលោកថ្ងៃដែលមានរឿងលោកមានសង្ស័យខ្ញុំទេអត់ទេខ្ញុំមិនដែលសង្ស័យនឹងទេល្អហើយអញ្ចឹងបើលោកសង្ស័យខ្ញុំនឹងខូចចិត្តអ្វីត្បិតមានរឿងជាច្រើនប៉ុន្តែព្រះអង្គនៅតែជាម្ចាស់បងរបស់ខ្ញុំអ្នកម្នាងជាអ្នកបងរបស់ខ្ញុំមិនធ្វើបាបពួកគាត់ទេចំណុចនឹងខ្ញុំជឿទាំងស្រុងព្រោះសារជាតិនាងស្លូតបូននាងដាច់ខាតមកធ្វើរឿងចឹងទេអរគុណនៅក្នុងរាជវាំងមានតែលោកទេយល់ច្បាស់ពីខ្ញុំត្រូវរឿងនេះសំខាន់ខ្លាំងណាស់នាងកុំឲ្យលេចលឺទៅក្រៅអសោះរួមទាំងព្រះអង្គនិងម្ចាស់បងរបស់នាងបានខ្ញុំត្រូវទៅហើយថែខ្លួនផងណាលោកម្ចាស់លោកចង់ទិញថ្នាំអីថ្នាំរបស់ខ្ញុំគឺសុទ្ធតែជារបស់សុទ្ធទាំងអស់នឹងខ្ញុំមិនបន្ទិញទេចង់សួរលោកតកែមួយផ្លែនថ្មីនេះមាននរណាមកទិញស្លឹកសុងស៊ឺទេមាន2-3នាក់បានមកទិញ
លោកគួរតែចាំបាននរណាខ្លះមកទិញមែនអត់ សុទ្ធតែជាមួយចាស់នៅម្ដុំនេះទាំងអស់ដឹងអ្នកនៅខាងកណាត់មេការរបស់ចៅវាយស្រុកហឺនិងស្រីបំរើនៅដំណាក់ព្រះអង្គម្ចាស់អ៊ីគឺអ្នកនាងសៀវមីង អញ្ចឹងលោកចាំបាននរនាងសៀវមិញនោះមកទិញនៅពេលណាទៅ ប្រហែលជាថ្ងៃពីកើត ឈឺណាស់យើងឈឺពោះណាស់ នេះជាថងកោបដាក់ស្លុកសងជីបងឲ្យអូនវិញសម្មានមកដល់ថោនធ្វើចឹងសោះគឺអូនធ្វើអ្នកម្នាក់គួយរលូកូនមិនថ្មីនេះមានរឿងក្នុងចិត្តសំដាយចម្លែកបងស៊ូអ្នកបំរើទើបដឹងថាអូនឲ្យស៊ឺមីងទៅទិញស្លឹកសងស៊ីហើយក៏ដេកថងក្រអូបសំឡាងដែលបងដឹងទាន់ពេលលួចទៅផ្លាស់ប្ដូរថងក្រអូបដែលអូនដាក់ស្លុកសុនស៊ីហើយបញ្ជាហាសាន់ដល់លេងអ្នកម្នាក់ហួយឲ្យទទួលទូជំនួសអូនមិនចង់ទៅនោះលទ្ធផលនឹងពិបាកស្មានចេះជាមិនខានអូនដឹងថាមិនក៏បងធ្វើអញ្ចឹងទេ មិនចង់ធ្វើហ៎អញ្ចឹងខ្ញុំឯណាដែលចង់ធ្វើនោះខ្ញុំពីដើមមកម្ដាយជាស្រីពឹសពលពេលនេះខ្ញុំត្រូវធ្វើបាបបងចដូនមួយខ្លួនក្នុងចិត្តខ្ញុំឈឺចាប់ប៉ុណ្ណាពិបាកប៉ុណ្ណាតើព្រះអង្គម្ចាស់ដឹងទេព្រះអង្គម្ចាស់ធ្លាប់សួរខ្ញុំមួយម៉ាត់ថាហេតុអីទេ អូនធ្វើអញ្ចឹងគឺខុសធន់ណាស់សំណាងដែលបងដឹងទាន់ពេលលួចដូរថងកោមិនចឹងនៅមានរឿងបែកធ្លីមិនត្រឹមតែអូននឹងបងទេថែមទាំងនាំទុកដល់ឪពុកក្មេកប៉ៅថៃហើយអាចសម្លាប់ទាំងពូជ ព្រះអង្គម្ចាស់ចង់បន្ទោសខ្ញុំអីចុះដោយសារតែខ្ញុំធ្វើអញ្ចឹងគឺព្រោះតែព្រះអង្គម្ចាស់ត្រូវស្រីបិសាចដោយអ្នកម្នាងគួយពង្វក់រហូតមកគេគ្រាន់តែមានគោះមិននឹងណោបងខំប្រឹងស្វែងរកយិនសិនកៅលីមកឲ្យគេបងព្រួយបារម្ភពីគេចុះភរិយាដូចខ្ញុំនេះ គូលុនហេតុអីបានចូនគិតអញ្ចឹង បងមិនបាច់ធ្វើពុតទៀតទេពួកបងលួចស្លាញ់គ្នាយូរហើយកូនដែលគេពពោះប្រហែលជាឈាមរបស់បងពួកចង្រៃនោះខ្ញុំមិនចង់ឃើញទេ ពុកឈរមកទ្វេយូរហើយសំដីឯនិយាយពុកស្ដាប់ឮអស់ហើយការពិតពូជានិយាយសុទ្ធតែត្រូវឯងពិតជាគិតផ្ដេសផ្ដាស់ចំណែនខ្លាចជាកំហឹងហ៊ានធ្វើបាបអ្នកមនីគួយនេះគឺទោសស្លាប់ដែលលើកលែងមិនបានទេ បងកុំជឿគេអីគេជាប្រុសក្បត់ចិនគឺគេធ្វើឲ្យខ្ញុំខកចិនពេលនេះគេចាត់ការមុនចាប់កំហុសខ្ញុំបំបាក់ឪពុកកូនពួកយើងពុកកុំជឿគេ ពូឈៀនបានប្រាប់ពុកច្បាស់លាស់យូរហើយរឿងដល់ពេលនេះឯងនៅតែវិញមិនភ្ញាក់ខ្លួនទៀតបើសិនជាបែបនេះទៀតបានត្រឹមតែគ្រួសារនៅមិនសុខទេ ហេតុអីពុកសុកចិត្តជឿគេក៏មិនជឿកូនស្រីខ្លួនឯង បើពុកជឿឯងយ៉ាងម៉េចពេលនេះឯងបង្ករឿងធំណាស់ សូមលោកឪពុកក្មេកកុំអារម្មណ៍រឿងនេះខ្ញុំបានដោះស្រាយរួចមកហើយសេនា ក្រាបទូលព្រះអង្គម្ចាស់ នាំអ្នកម្នាងទៅបន្ទប់សម្រាប់ លោកពុកក្មេកក៏មកទោះគួយលួនអីចង់បន្ទោសត្រូវបន្ទោសខ្ញុំកាលនោះខ្ញុំជាមួយអ្នកម្នាងគួយពុតណាគឺមានស្នេហ៍តាំងពីកុមារក្រោយពេលដែលគួយលួនដឹងនៅតែគិតមិនភ្លេចបណ្ដាលឲ្យការប៉ាន់ស្មានផ្ដេសផ្ដាស់ប៉ុន្តែខ្ញុំសួរចិត្តខ្លួនឯងក្នុងចិត្តខ្ញុំគឺមានតែគួយលួនម្នាក់គត់លើកនេះគួយលួនបានបង្ករឿងធំណាស់ខ្ញុំមិនស្ដាយនៅអ្វីដែលខ្ញុំបានបិទបាំងឡើយតែព្រះអង្គនៅតែស៊ើបបន្តតែបើសិនជារឿងនេះបែកធ្លាយនោះពួកយើងច្បាស់ជាមិនដូចដើមឡើយ តែឯងយកអ្នកម្នាងហួយធ្វើអ្នករងចំនួនទោះស្លាប់ដូចគ្នា ដើម្បីជួយគូលុនខ្ញុំមានជំរឿផ្សេងរឿងដល់ពេលនេះតបតុងក្រហមនិងតបតុងខៀវនៅក្នុងដៃពុកដែលខាតមិនអាចប្រគល់ឲ្យព្រះអង្គបានឡើយសុខភាពរបស់ពុកគឺមិនសូវល្អមិនឆ្លៀតដល់ការនេះទូថ្វាយដល់ព្រះអង្គប្រគល់កងទ័ពទាំងពីរទងឲ្យខ្ញុំនឹងប៉ៅថៃជាអ្នកស្នំបន្តឲ្យតពួកជើងក្តាប់សិទ្ធកងទ័ពថ្ងៃក្រោយព្រះអង្គដេញដោល
ពួកជើងក៏មានកងទ័ពការពារខ្លួនដែររត់ទៅព្រំដែនក្រៅពីនោះមានជំរឿផ្សេង ល្អចឹងយើងមានតែរៀបរាប់ទូលថ្វាយព្រះអង្គដោយមិនខ្វល់ពីព្រះអជ្ជកាជំទាស់បកគលទ័ពទងទៅពីឲ្យតែឯង ព្រះអង្គម្ចាស់ឆឹងចង់គ្រប់គ្រងទ័ពទុំក្រហមនិងទុំខៀវហ៎ក្រែងលើកមុនលោកចង់ដកខ្លួននោះអីដូរចិត្តវិញអីក៏លឿនម្ល៉េះ ក្រាបទូលព្រះអជ្ជកាទូលបង្គំពិតជាគិតអញ្ចឹងមែនថ្មីនេះនីរងរបស់ទូលបង្គំរកបានថ្នាំពៅបង្កើតកម្លាំងមួយយ៉ាងឲ្យទូលព្រះបង្គំមានប្រសិទ្ធភាពនឹងជំងឺដង្ហក់ទូលបង្គំប្រើរួចហើយពិតជាបានធូរស្រាលមែន បានជាព្រះអង្គម្ចាស់ឆឹងមានថ្នាំល្អម្លឹងយើងសប្បាយចិត្តជំនួស អរព្រះគុណព្រះអជ្ជកាទូលបង្គំបានទទួលព្រះគុណដោយទូលបង្គំនៅមានសមត្ថភាពកាន់ទ័ពទាំងពីរទង់ស្មោះនឹងព្រះអង្គជាមួយមហាឈិញសង្ឃឹមថាអាចបម្រើរាជការពី3ឆ្នាំទៀតសូមព្រះអជ្ជកាបំពេញបំណងផង ព្រះអង្គម្ចាស់ឆឹងស្មោះនឹងក្សត្រស្រឡាញ់ជាតិយើងដឹងគុណត្រេកអរយើងមិននឹងអាចចំទាស់រឿងប្រគល់កងទ័ពចាំនិយាយលើកក្រោយបើអស់កិច្ចការលោកចេញទៅចុះ អរព្រះគុណព្រះអជ្ជកាសូមថ្វាយបង្គំលា ព្រះអង្គម្ចាស់ឆឹងនេះបាត់ដៃខ្នងដៃ ព្រះអង្គម្ចាស់ឆឹងកន្លងមកគោរពព្រះឯកការណាស់កាលដោះព្រះឯកការជំទាស់ព្រះអង្គម្ចាស់ឆឹងប្រគល់ទ័ពឲ្យព្រះអង្គម្ចាស់អ៊ីស្នងព្រះអង្គម្ចាស់ឆឹងក៏មិនហ៊ានយល់ទាស់អីដែរក្រាបទូល ព្រះអង្គម្ចាស់ឆឹងចង់ប្រគល់ទ័ពអ្នកដែលបានប្រយោជន៍ច្រើនជាងគេគួរតែហ្វូឈៀនព្រះអង្គម្ចាស់ឆឹងស្ដាប់តាមសម្ដីហ្វូឈៀនចឹងស្មើនឹងទ័ពទាំងពីរទង់ធ្លាក់ក្នុងដៃហ្វូឈៀនមិនបានទេដាច់ខាតមិនអាចឲ្យហ្វូឈៀនក្តោបសិទ្ធិទ័ពឡើយ យើងនឹងឋានៈឡានស៊ីងទ័រនៅសង្ស័យនឹងអ្នកម្នាក់ហួយដូច្នេះហើយយើងរផតតាំងថ្មីហើយអាចធ្វើឲ្យអ្នកឡានស៊ីងទ័រលែងសង្ស័យឯងទូថ្វាយដល់ប្រងថារឿងបញ្ចប់បានហើយ នៅលើខ្លួនអ្នកម្នាងហួយខ្ញុំប្រទះឃើញអំបោះមាសនោះនៅលើឯកស្ថានថ្នាក់ទី3អង្គរៈជួរមុខអង្គរៈថ្នាក់ទី3យាមនៅយប់នោះគឺមានតែម្នាក់ទេនោះគឺហាសានថ្មីនេះខ្ញុំស៊ើបដឹងទៀតថាអ្នកម្នាងទី2ថ្មីនេះសម្ដីចម្លែកបើខ្ញុំទីមិនខុសទេប្រហែលជាព្រះអង្គម្ចាស់បញ្ជាហាសានរកអ្នកម្នាងហួយធ្វើខ្មោចចំនួនហើយព្រះអង្គម្ចាស់ធ្វើអញ្ចឹងគឺដើម្បីបិទបាំងឲ្យមនុស្សម្នាក់នោះគួរតែជាអ្នកម្នាងទី2 សម្លាញ់នេះពិតជាប្រកែកទាំងក្បាច់គុណនឹងប្រាជ្ញាតម្រុយតែអញ្ចឹងអាចស៊ើបដឹងទាំងមូលមិនខុសឡើយអ្នកម្នាងទី2ជាអ្នកធ្វើមរីឯហេតុអីបានជាគេធ្វើអញ្ចឹងនោះសម្លាញ់នេះមិនចាំបាច់សួរច្រើនឡើយ អញ្ចឹងចុះរឿងដូរផ្លូវទឹកទន្លេនោះព្រះអង្គខំគិតគូរដើម្បីរះនៅក្រៅមេឃតែឯងបែរជាបំផ្លាញខ្ញុំជួយឯងចូលដំណាក់សិភៅលួចយកឯកសារសម្ងាត់ឯងក៏បង្កើតចំនួនមិននឹងហានធ្វើឲ្យព្រះអង្គពិបាកឯងមានគោលបំណងអីខ្ញុំដឹងច្បាស់ណាស់តែយ៉ាងណាក៏មិនអាចនាំទុកដល់រះក្រៅមេឃដែរ ប្រហែលជាឯងយល់ថាខ្ញុំដើម្បីគោលដៅប្រើគ្រប់ល្បិចកលប៉ុន្តែខ្ញុំធ្វើដោយបង្ខំ ខ្ញុំនិយាយត្រង់ចុះឥឡូវខ្ញុំលែងដឹងច្បាស់ថាឯងនឹងចង់ធ្វើអ្វីហើយខ្ញុំសូមទៅសួរខ្លួនឯងថាតើខ្ញុំគួរជួយឯងឬមួយក៏អត់ទេ សម្លាញ់នេះមិនចាំបាច់ព្រួយឡើយខ្ញុំមិនណាធ្វើបាបអ្នកម្នាងគួយនោះខ្ញុំនឹងឯងគឺសុទ្ធតែបានដឹងច្បាស់សត្រូវរួមពួកយើងគឺព្រះអជ្ជកាគឺគេដណ្ដើមទឹកដីយើងគេធ្វើឲ្យជាតាឯងស្លាប់ធ្វើឲ្យឪពុករបស់ឯងស្លាប់ធ្វើឲ្យឪពុកម្ដាយចិញ្ចឹមឯងស្លាប់ព្រះអជ្ជកាមានអំណាចខ្លាំងណាស់ពួកយើងមានតែទប់ទល់ជាមួយនឹងខាងស៊ីឲ្យតែពួកយើងដណ្ដើមរាជបល្ល័ង្កបាននោះច្បាស់ជាអាចរកយុទ្ធថ្វាយគ្រូសាឈីបានឯងទុកចិត្តលើយើងចុះ ទប់ទល់នឹងព្រះអជ្ជកាខ្ញុំរីករាយណាស់ប៉ុន្តែព្រះអង្គគឺជាស្ដេចល្អមិនអាចធ្វើបាបព្រះអង្គបានទេ ចុងសម្រាប់កិច្ចការធំត្រូវតែមានការលះបង់ទឹកដីមហាឈិញដំណើរជារបស់យើងធ្វើអញ្ចឹងដើម្បីកម្ចាត់ភាពវឹកវរយើងសួរចិត្តមិនខ្មាស់យើងក៏បីនឹងដូនតាមមហាឈិញយើងមិនជួយថៃយើងធ្វើខុសឡើយឯងទៅប្រាប់ខាងស៊ីយើងមិនបន្ទោសឯងឡើយក៏ប៉ុន្តែគុំនុំគ្រូសាឈី
លែងមានឱកាសបានសងសឹកទៀតហើយឆ្លងកាត់ទូបង្គំសូវពីរ3ដងទើបដឹងថានៅថ្ងៃអ្នកមនាងគួយត្រូវថ្នាំពុលនោះអាម៉ាត់ដែលទទួលខុសត្រូវអាហារនៅដំណាក់លីយ៉ិនព្រោះតែបញ្ញាប់ទៅលេងល្បែងជាមួយនឹងអាម៉ាត់ខាងដំណាក់ថ្នាំដូច្នេះក៏ធ្វើការបញ្ញាប់បញ្ញាល់សូម្បីតែបន្ទប់អ្នកមនាងហួយមានចាក់សោឬមួយក៏អត់នោះក៏ចាំមិនបានដែររីឯអាម៉ាត់ខាងដំណាក់ថ្នាំវិញដោយគ្នាព្រោះគិតតែទៅលេងល្បែងមិនចាប់អារម្មណ៍ថាមាននរណាម្នាក់លបចូលដំណាក់ថ្នាំឬអត់ទូលបង្គំជឿថាព្រោះតែអញ្ចឹងទើបអ្នកមនាងហួយលួចថ្នាំសេជាបានសម្រេចទេសកលទាំងអស់នេះបែរជាប្រហែលនឹងការងារត្រូវតែពិន័យឲ្យធ្ងន់រីឯតតែរបស់អ្នកមនាងគួយគឺខាងដំណាក់ផ្ទះបាយរៀបចំហើយឲ្យពលាងយកចូលដំណាក់ជិញយិនតែអាម៉ាត់ដែលយាមនៅថ្ងៃនោះព្រោះតែហូបអីខុសគឺធ្វើឲ្យរាករូសចាក់ចេញពីផ្ទះបាយអស់មួយសន្ទុះពេលដែលគេត្រឡប់មកវិញនោះទឹកតែក៏យកទៅបានទូបង្គំជឿថាអ្នកមនាងហួយឆ្លៀតឱកាសពេលនោះដាក់ថ្នាំពុលចូលទឹកតែម្ដងអ្នកមនាងហួយទៅមកយ៉ាងស្រួលចុះពួកអង្គរៈទៅណាដោយសារតែមានរឿងជាពេលដែលអង្គរៈដូរវេនយាមដូច្នេះក្រៅពីច្រកនិងទ្វារសំខាន់ក្នុងរាជវាំងកន្លែងដែលឆ្ងាយនឹងផ្លូវតូចពិតណាស់គឺជាចន្លោះប្រហោងដូច្នេះព្រះអង្គរឿងនេះទូបង្គំប្រហែលមួយពេលសូមព្រះអង្គលើកលែងទោសផងក្រោកឡើងអរប្រគុណរឿងអ្នកមនាងគួយលើកនេះប្រហែលជាព្រំលិខិតព្រះអង្គទូបង្គំជួថារឿងនឹងនៅមានចំណុចគួរសង្ស័យក្រាបទូលយ៉ងជូណ៎ហើយចុះយើងមិនចង់ដេញដោលរឿងនឹងទៀតទេយើងឃើញលោកនឹងតួប៉ៅស្មោះត្រង់ចំពោះយើងត្រេកអរណាស់ពួកលោកទៅវិញចុះក្រាបទូលលោកម្ចាស់ទាំងពីរអញ្ជើញពិសាថ្ងៃនេះកម្របានលោកម្ចាស់ណាក់ឡានចេញផឹកស្រាជជែកគ្នាលេងណាអញ្ចឹងពួកយើងហៅគ្នាមកច្រើនទៅអញ្ចឹងខ្ញុំហៅលោកថាសម្លាញ់នេះចុះល្អសម្លាញ់នេះល្អបានខ្ញុំផឹកមុនជាការគោរពត្រូវហេតុអីសម្លាញ់ដាក់ឡានស្គាល់ទៀមស្រាតូចមួយនេះសម្លាញ់នេះមិនចាំបាច់ឆ្ងល់ទេស៊ឺលីស៊ីនមើលទៅក៏ដូចជាទៀមស្រាធម្មតាការពិតទៅគឺជាកន្លែងបង្កប់ជើងខ្លាំងខ្ញុំជាភ្ញៀវប្រចាំនៅទីនេះប្រកាសណានៅមានព្រះអង្គម្ចាស់អ៊ីនិងសម្លាញ់នេះមែនហើយកាលនោះជួបព្រះអង្គម្ចាស់ចៃដន្យនៅទីនេះដែរពួកខ្ញុំផឹកស្រាជជែកគ្នាលេងទុកថាមានការរាប់អានតិចតួចតែដើម្បីកុំឲ្យពួកជំរុំអង្គរៈប៉ាន់ស្មានច្រើនដូច្នេះខ្ញុំតែងតែដោះស្រាយដោយស្ងាត់ខ្ញុំមិនចង់ថាលោកពងលើកសារយៈទើបបានតំណែងខ្ពស់ទីណាសម្លាញ់នេះបានជាប្រងឲ្យតម្លៃគឺពងលើសមត្ថភាពពិតប្រាជ្ញានិងអង្គអាចក្លាហានជាអង្គរៈកំបិតមាសខ្ញុំមិនដល់លោកទេសង្ឃឹមថាលោកជួយណែនាំឲ្យបានច្រើនលើហើយពួកយើងសុទ្ធតែធ្វើការឲ្យព្រះអង្គតែបាននិយាយពីបទពិសោធន៍ខ្ញុំពិតជាមិនដល់សម្លាញ់ណាក់ឡានទេបទពិសោធន៍ពឹងលើការសន្សំខ្ញុំគ្រាន់តែបម្រើព្រះអង្គមុនលោកតែប៉ុណ្ណោះធ្វើជាទីសកលស្មោះត្រង់យកព្រះអង្គជាជំរកទុកសុវត្ថិភាពព្រះអង្គសំខាន់ជាងជីវិតរបស់ខ្លួនឯងទៅទៀតស្មោះគួរស្ញប់ស្ញែងឆន្ទៈមិនធម្មតាអញ្ចឹងបានព្រះអង្គឲ្យតម្លៃមិនចាំបាច់និយាយពីគូសំច្រើនទេត្រូវហើយសម្លាញ់នេះហេតុអីក៏ការនោះលោកធ្វើចុងក្រែជួមុខនឹកឃើញកាលនោះព្រះអង្គអនុវត្តបានហាន់រួមតែមួយហើយឲ្យជនជាតិហាន់ចូលប្រឡងធ្វើជាអង្គរៈជួមុខខ្ញុំដឹងថាព្រះអង្គជាក្សត្រដ៏ឆ្លៀសវៃដូច្នេះសម្រាប់ចាត់ចូលប្រឡងធ្វើជាអង្គរៈជួមុខគិតចង់បម្រើរាជការជួយជាកម្លាំងឲ្យព្រះអង្គតែប៉ុណ្ណឹងអរគុណហើយនេះជាបានល្អណាស់ដោយអន្តរិកក្នុងគំនូរនេះអញ្ចឹងអាចហោះចេញមកក្រៅត្រដាងស្លាប់ហោះហើរនៅលើមេឃបាន គេថាកូនប្រុសមានឆន្ទៈខ្ពស់ត្រូវចុះសម្លាញ់ដាក់ឡានហេតុអីលោកធ្វើជាអង្គរៈជួមមុខ
ការពិតគឺអក្សរសាស្ត្រលោកគ្រប់គ្រាន់ដើរក្រោមមេឃមិនក៏មិនធ្វើជាមន្ត្រីអក្សរសាស្ត្រនៅសាលារាជវង្សទៅ ខ្ញុំចូលចិត្តអក្សរសាស្ត្រតាំងពីតូចហើយក៏ចូលចិត្តក្បាច់គុណដែរត្បិតតែពួកខ្ញុំគឺជាមន្ត្រីក្នុងជួររាជការប៉ុន្តែខ្ញុំពឹងលើសមត្ថភាពពិតបានជាព្រះអង្គផ្ដល់តម្លៃបម្រើក្បែរព្រះអង្គមិនអាចមានរឿងផ្ទាល់ខ្លួនដូច្នេះព្រះអង្គជឿទុកចិត្តខ្ញុំណាស់ប្រគល់កិច្ចការអាចកំបាំងបំផុតឲ្យខ្ញុំជាអ្នកធ្វើសម្បកក្រៅពួកយើងគឺជាម្ចាស់និងអ្នកបម្រើហេតុពិតព្រះអង្គទុកខ្ញុំគឺជាសាច់ញាតិដែរគឺជាបងប្អូន ពិតជាស្មោះទៀងត្រង់មែនអញ្ចឹងបានជាពួកនិមន្តមន្ត្រីសូមបីទៅលោកម្ចាស់ណាក់ឡានបញ្ជូឪពុករបស់លោកក៏កោតខ្លាចលោកព្រោះទៅលោកយុត្តិធម៌មិនលំអៀង ចង់ធ្វើដល់យុត្តិធម៌មិនលំអៀងគឺពិបាកប៉ុណ្ណាដំណាក់ខាងក្រៅគឺរញ៉េរញ៉ៃបពពួកជំរុំអង្គរៈគឺមានច្រើននិយាយតាមត្រង់ចុះសម្ដែងនេះលើកនេះអះអាងថាអ្នកម្នាក់ហួយបំពុលអ្នកម្នាក់គួយបើខ្ញុំគ្មានផតាំងពិតប្រកាសបញ្ជាក់ថាលោកស៊ើបមិនត្រូវតែខ្ញុំច្បាស់ជាស៊ើបបន្តដែលខាត់មិនឲ្យនរណាម្នាក់ក៏ហក់ដល់ព្រះអង្គបានឡើយ ការពិតពួកយើងជាអង្គរៈជួបមុខដូចគ្នាសូមសួរថាខ្ញុំមិនអាចលាក់នឹងព្រះអង្គល្មើសទោសកុហកក្សត្រទៅ សម្លាញ់នេះចាំថាខ្លួនឯងគឺជាអង្គរៈជួបមុខគឺលន់ណាលោកបដូរស្លាប់សង្គ្រោះព្រះអង្គខ្ញុំច្បាស់ជាជឿលោកប៉ុន្តែលោកត្រូវចាំថាពេលឯងសន្តានជាអង្គរៈជួបមុខហើយនោះត្រូវស្មោះត្រង់និងស្នេហាជាតិយកព្រះអង្គជាជំរងឧបមាថាខ្ញុំលាក់បាំងជាមួយព្រះអង្គលោកម្ចាស់តើលោកអាចចូលដល់ការរាប់អានលើកនៃទោះខ្ញុំទេ ច្បាស់ជាអត់ទេប៉ុន្តែខ្ញុំជឿដូចគ្នាថាលោកម្ចាស់ណាក់ឡានស្មោះត្រង់អង្អែងដែលខានមិនធ្វើឲ្យប៉ះពាល់ដល់ព្រះអង្គទេ លន់ណាថ្ងៃនេះខ្ញុំនឹងចងចាំសម្ដីសម្ដែងនេះអញ្ជើញ អញ្ជើញ អញ្ជើញ ព្រះអង្គយាងមកដល់ សូមថ្វាយបង្គំព្រះអង្គ មិនចាំបាច់ទេមិនចាំបាច់ទេ អរព្រះគុណ សុខភាពអូនខ្សោយអង្គុយសិនទៅអ្នកម្នាងថ្ងៃនេះទឹកមុខអូនបានធូរច្រើនយើងលែងបារម្ភទៀតហើយ អរព្រះគុណរាជពេទ្យក៏ប្រាប់ខ្ញុំម្ចាស់អញ្ចឹងដែរហើយថាពី3ថ្ងៃទៀតខ្ញុំម្ចាស់ប្រហែលជាអាចដើរចេញក្រៅបាន ប្រសើរណាស់អ្នកម្នាងអូនត្រូវខំថែសុខភាពឲ្យឆាប់សះស្បើយយើងត្រូវប្រារព្ធពិធីតែងតាំងព្រះមហេសីតាមពេលកំណត់ ខ្ញុំម្ចាស់សូមអបអរអ្នកម្នាង ខ្ញុំម្ចាស់មិនគប្បីនឹងព្រះអង្គរក្សាព្រះគំមិនបានពិតជាមិនសមធ្វើជាព្រះមហេសីទេ អ្នកម្នាងកុំបន្ទោសខ្លួនឯងអីអូនមិនខុសទេអ្នកខុសគឺជាយើងមកពីយើងកាលនោះលើកលែងទោសឲ្យអ្នកម្នាងហួយធ្វើឲ្យគេមានឱកាសធ្វើបាបអូន មកពីខ្ញុំម្ចាស់ធ្វើប្រហែលទើបមានសង្កេតកម្មបែបនេះ រឿងកន្លងផុតទៅហើយកុំទុកក្នុងចិត្តទៀតពេលនេះអូនគួរតែប្រមូលអារម្មណ៍អូននៅក្មេងថ្ងៃក្រោយច្បាស់ជាមានព្រះបុត្រាតូច2-3អង្គឲ្យយើង ព្រះអង្គយកចិត្តទុកដាក់នឹងខ្ញុំម្ចាស់ណាស់ព្រះអង្គមើលទៅដូចជាស្គមច្រើនណាស់ ថ្មីនេះក្រៅក្នុងរាជវាំងមានរឿងច្រើនពេកហើយយើងក៏ធុញថប់ចំពោះរឿងទាំងអស់នោះដែរប៉ុន្តែមិនអីទេពេលនេះសំខាន់បំផុតគឺអូនមិនអីនោះអី ព្រះអង្គមិនចាំបាច់បារម្ភពីខ្ញុំម្ចាស់ទេព្រះអង្គត្រូវតែប្រយ័ត្ន ប្រយ័ត្នអីគេទៅ អត់ទេខ្ញុំម្ចាស់ចង់ថាព្រះអង្គត្រូវខំថែព្រះកាយប្រយ័ត្នព្រះសុខភាព យើងច្បាស់ជាខំថែ សូមថ្វាយបង្គំព្រះនាង អ្នកដឹកនាំនេះល្បាតក្នុងអូសៀនទៀតហើយយី នេះជាទូនាទីទូលបង្គំមេរៀនដៃព្រះនាងយ៉ាងម៉េចហ្នឹង លើកមុនកាត់ផាំងផ្ការបួសដោយឧបដេហេតុគឺព្រះមេដារំរបួសឲ្យខ្ញុំដោយផ្ទាល់ត្រង់ឃើញខ្ញុំហោឈាមក៏ភ័យបារម្ភថាខាត់ឈាមឲ្យខ្ញុំរំរបួសបណ្ដាយំបណ្ដាប្រាប់ខ្ញុំកុំឲ្យមានរឿងអីអីសោះត្បិតត្រង់រំរបួសមិនស្អាតប៉ុន្តែខ្ញុំមើលដឹងត្រង់ពិតជាបារម្ភពីខ្ញុំមែន
ជាស្ដេចអ្នកមនាងធំជាម្ដាយបង្កើតព្រះនាង ការប៉ិនពីមុនកើតមានរឿងច្រើនខ្ញុំក៏មិនដឹងធ្វើយ៉ាងម៉េចប្រឈមមុខនឹងព្រះអង្គម្ចាស់គង់ជាមួយព្រះមេដាដែរប៉ុន្តែនៅយូរទៅការប៉ិតពួកទ្រង់ម្នាក់សិតតែល្អនឹងខ្ញុំហើយម្ដាយតើខ្ញុំជាអ្នកក្រៅទេ ព្រះនាងបានជួបជុំគ្រួសារពិតជាគួរឲ្យអបអរ តែការប៉ិតនៅក្នុងចិត្តខ្ញុំនៅតែនឹកនាឪពុកខ្ញុំនឹកនាបាយស៊ីថាងនិងពេលវេលារីករាយដែលរស់នៅរបងធំ ការពិតទូបង្គំក៏សំណោះពេលវេលាកាលដែលនៅរបងធំដែរត្រូវថ្ងៃនេះមិនក៏មិនឃើញគេម្នាក់នោះ ប្រហែលជាព្រះអាយកាយល់ថាខ្ញុំលែងមានកំណត់អាក្រក់អីហើយដូច្នេះទើបឲ្យគេចាក់ចេញ នេះក៏ជារឿងល្អដែរយ៉ាងហោចណាស់លែងមានអារម្មណ៍ដែលត្រូវគេតាមដាន មិនខុសទេថ្ងៃក្រោយខ្ញុំអាចដាក់ចិត្តដាក់កាយរកវិធីជួយមេដា អ្នកមនាងធំមានរឿងអីទៅ តាំងពីអ្នកម្នាងហួយសម្លាប់ខ្លួនព្រោះតែបានបំពល់អ្នកម្នាងគួយអារម្មណ៍មេដាប្រែទៅជាកាន់តែនៅមិនសុខសភាពឆ្កួតតែងតែរើឡើងថាមានគេចាំបំពល់ទ្រង់ខ្ញុំមានចំណេះដឹងខ្លះចំពោះថ្នាំសង្ឃឹមថាអាចរកបានរូបមន្តមួយចំនួនជួយដល់ទ្រង់ វិវ័យព្រះនាងវិវ័យសូមថ្វាយបង្គំព្រះនាងទួនមីងព្រះរោគឈួតអ្នកម្នាងធំរើឡើងនៅជាស៊ីងចាយ ទួនមីង អត់ទេ ឯងចាប់ទួនមីងយកទៅណាឆាប់ប្រាប់មកឆាប់ប្រាប់មកប្រាប់មកទួនមីងនៅឯណា អ្នកម្នាងធំមិនអីទេ ទួនមីងនៅក្បែរយើងរហូតមកហេតុអីក៏គេបានទៅណា អ្នកម្នាងទី5ប្រយ័ត្នផង បាបទួនមីងឆាប់ប្រាប់មកគេទៅណាហើយប្រាប់យើងមកគេនៅឯណា ព្រះមេដា ទួនមីង ទើបមិនមកហើយទើបមិនអីទេ ឯងមកក្បែរមេដាវិញហើយយេល្អណាស់ អ្នកម្នាងធំមិញនេះដឹងខ្លួនឡើងមិនឃើញឯងក៏ដើររកឯងគ្រប់កន្លែង ព្រះមេដាទើបមិនគ្រាន់តែខ្លាចរំខានមេដាសម្រាប់ដូច្នេះទើបចេញទៅក្រៅមកផ្លែតទេនេះគឺជារាជវាំងមានអង្គរៈយាមគ្រប់កន្លែងទើបមិននឹងអាចមានរឿងអីនោះ អ្នកមនាងធំក្នុងវាំងមានអង្គរៈជួមុខយាមគ្រប់ទីកន្លែងទូបង្គំនៅព្យាយាមការពារសុវត្ថិភាពព្រះនាង អង្គរៈជួមុងពួកគេសុទ្ធតែជាឆ្កែកាចដែលព្រះឯកការចិញ្ចឹមមកធ្វើបាបពួកយើងអ្នកម្នាងហួយស្លាប់អ្នកម្នាងគួយរលូតគល់សុទ្ធតែព្រះឯកការចាត់ការឲ្យគេប្រព្រឹត្តព្រះឯកការស្អប់នរណាធ្វើបាបអ្នកនឹងអ្នកបន្ទាប់គឺជាឯងនឹងឆាងនីង មិនអាចទេព្រះមេដាព្រះអាយកាជាគ្រួសារតែមួយជាមួយពួកយើងទ្រង់មិនធ្វើបាបពួកយើងទេ យើងដឹងអាចកំបាំងធំមួយហ្វូឈៀនបងទី2ឯងទៅជាស្ដេចផែនដីស្ដេចសុនជើប្រាប់យើងថាចង់ផ្ទេររាជឲ្យទៅគេព្រះឯកការមិនចង់ឲ្យនរណាដឹងព្រោះគេចង់យកដៃមកខាងបាំងមេឃឲ្យជិះ អ្នកម្នាងធំពាក្យអញ្ចឹងមិនអាចនិយាយផ្ដេសផ្ដាស់ទេ សេនាអ្នកមនាងធំមានការផិតភ័យជួនអ្នកមនាងធំទៅដំណាក់សម្រាប់ទៅបាទ មានឆ្កែកាចមកចាប់យើង គេមកជួយពួកយើងទេព្រះមេដា មិនមែនទេឯងស្ដាប់យើងលេងយើងគេមកធ្វើបាបពួកយើងឯងជឿយើងទៅលេងយើង យើងស្ដាប់សៀវហឺជើរៀបរាប់ថាអ្នកម្នាងធំនិយាយថាដឹងអាកំបាំងរបស់យើងហើយថាយើងដៃមកខាងបាំងមេឃចិត្ត អ្នកម្នាងធំគិតផ្ដេផ្ដាទើបបានជឿនជ័យចេញមកផ្ដេផ្ដាទូមកគុំបានចេញបញ្ជាហាម៉ាម៉ាត់និងភីលីងផ្សព្វផ្សាយពីសម្ដីរបស់អ្នកម្នាងធំចេញទៅព្រះឯកការមានគុណបនខ្ពស់ណាស់ខំជីជើមដើម្បីមហាឈិញគ្មាននរណាជួយសម្ដីស្រីឈួតអ្នកម្នាងធំទេ ក្រោកឡើង អរព្រះគុណព្រះឯកការក្រាបទូលព្រះឯកការព្រះរោគអ្នកម្នាងធំមិនឃើញបានធូរឆាងនីងនៅមិនសនុកចិត្តថ្លើមធំសូមព្រះឯកការរាជានុញ្ញាតឲ្យអ្នកម្នាងធំទៅដំណាក់ទូលបង្គំថែព្រះរោគនិងរាជានុញ្ញាតឲ្យទួនមីងទៅដំណាក់ទូលបង្គំដែរមើលថែអ្នកម្នាងធំ ក្នុងរាជវាំងមានរាជពេទ្យមើលថែអ្នកម្នាងធំមិនបាច់ចេញទៅថែព្រះរោគទេម្យ៉ាងទៀតទួនមីងក៏អាចមើលថែអ្នកម្នាងធំដែរមិនបាច់ចាក់ចេញពីរាជវាំងទេ ព្រះឯកការរាជពេទ្យបានព្យាបាលអ្នកម្នាងធំជួមកហើយមិនត្រឹមតែមិនបានធូរស្បើយទេអាការៈគឺកាន់តែលើដើមទូមកគុំបានលើថាមានរូបមន្តម្យ៉ាងធ្លាប់ព្យាបាលជំងឺឆ្កួតជាសះស្បើយសូមព្រះឯកការឲ្យអ្នកម្នាងធំចេញពីរាជវាំងព្យាបាលជំងឺ ព្រះអង្គម្ចាស់អ៊ីឯងយល់ថាអ្នកម្នាងធំច្បាស់ជាអាចសះស្បើយមែនទេ ទូបង្គំមិនហ៊ានទេ ព្រះឯកការអាការៈអ្នកម្នាងធំមិនធូរហើយឆាងនីងរវល់នឹងការងារមិនបានមើលថែគ្រប់ពេលដូច្នេះភារកិច្ចមើលថែអ្នកម្នាងធំប្រគល់ឲ្យអ្នកម្នាងទី5ពេលនេះអ្នកម្នាងទី5ពពោះចេញចូលរាជវាំងខ្លាចតែពិបាកទេក្រាបទូល ដំណាក់យងហើធំទូលាយហើយមានរាជពេទ្យមើលថែបើអ្នកម្នាងទី5អាចរើមកនៅដំណាក់យងហើក៏អាចកតញ្ញូជំនួសឆាងនីងឯងដែរបូករួមទាំងការមើលថែពីទួនមីងមិនកាន់តែល្អទេគ្រាន់តែលំបាកដល់ទួនមីងឯងហើយណា
មើលថែមេដានិងអ្នកម្នាងទី5ជាភារកិច្ចរបស់ទួនមីងមិននឹងអាចថែលំបាកបានជាទួនមីងកតញ្ញូម្លឹងអញ្ចឹងថ្ងៃនេះឲ្យអ្នកម្នាងទី5រើមកដំណាក់យ៉ុងហើមក ប្រគុណព្រះអាយការៀបចំ បានជាមានគ្នាច្រើនម្លឹងមើលថែអ្នកម្នាងធំអញ្ចឹងពួកឯងមើលគេឲ្យបានល្អកុំឲ្យគេនិយាយឈួតលីលាធ្វើឲ្យខូចវិន័យរាជវាំងណា ទូលបង្គំនឹងហើយសូមថ្វាយបង្គំលា ពួកឯងទៅដែរទៅព្រះអាយកាឆ្លៀសវៃពី3ម៉ាត់ក៏អាចខាត់អ្នកម្នាងធំនិងព្រះនាងទួនមីងបានអាចឲ្យអ្នកម្នាងទី5នៅក្នុងរាជវាំងថែមទៀតផង និយាយរួមมันអាចឲ្យអ្នកម្នាងធំនិងទួនមីងចេញពីរាជវាំងទេស្មានតែយល់លេះថាអ្នកម្នាងធំនិយាយឈួតលីលាអាចចាក់ចេញបានទេកុំសង្ឃឹម ហេតុអីព្រះអាយកាមិនឲ្យមេដានិងទួនមីងចេញពីរាជវាំងពេលនេះសំបីតែជៀនឆឹងក៏នៅក្នុងរាជវាំងដែរតើគាត់ចង់យ៉ាងម៉េច ព្រះអង្គម្ចាស់កុំខ្ញាល់អីដោយសារព្រះអាយកាធ្វើអញ្ចឹងគ្រាន់តែចង់ឲ្យពួកខ្ញុំមានគ្នាមើលថែណាមួយក្នុងរាជវាំងមានរាជពេទ្យមើលថែក៏ល្អដែរ អ្នកម្នាងទី5ពិតជាឆោតឡើងពេកហើយគួរឲ្យស្ដាយធិតពិតប្រកបគឺគ្រោះថ្នាក់ជាងការគិត បងទី5 ទួនមីងមេដាយ៉ាងម៉េចហើយ មេដាផ្ទឹមលក់បាត់ហើយរឿងដែលកាលឡើងនៅយៈសិនចៃមុននេះមេដាបានភ្លេចអស់រលែងហើយខ្ញុំជឿថាពេលមេដាភ្ញាក់ឡើងគួរតែស្ងប់អារម្មណ៍ តែបើអ្នកម្នាងធំរើឡើងទៀតពិតជាមិនដឹងធ្វើម៉េចទេដូចថ្ងៃនេះអញ្ចឹងឈេលៀននិងខ្ញុំក៏ខាត់ទ្រង់មិនជាប់ដែរ ពេលនេះពោះអូនកាន់តែធំហើយដាច់ខាតត្រូវតែប្រយ័ត្នហើយតើធ្វើយ៉ាងម៉េចទើបអាចនាំមេដាចេញមកបានទៅ ដល់រាបណាប្រែចការនៅក្នុងរាជវាំងគឺគ្មានឱកាសនោះឡើយចរានឆ្នាំនេះប្រែចការអកតេចំពោះអ្នកម្នាងធំរហូតចំណែកឯងតបិតទ្រង់ដណ្ដើមតំណែងម្ចាស់ទុងរបែងតែប្រងឲ្យអញធ្វើជាអភិបាលទ្វារ9គ្រប់គ្រងកងទ័ពក្នុងរាជធានីឯនៅក្នុងប្រទេសប្រែចការគឺជាបន្លាមួយដើម ខ្ញុំស្មោះនឹងក្សត្រស្នេហាជាតិហេតុអីព្រះអាយកាត្រូវសង្កត់ពួកយើងអញ្ចឹង អ្នកម្នាងធំនៅក្នុងចំណងចិត្តប្រែចការដូច្នេះហើយក៏ហត់ថាអ្នកម្នាងធំស្លាប់ហើយក៏ឃុំអ្នកម្នាងធំក្នុងដំណាក់ជួឆ្នាំរីឯទូនមីងបើសិនជាពួកយើងមិនអង្វរប្រែចការច្បាស់ជាមិនអាចលើកលែងឲ្យគេបានឡើយលើកនេះជំងឺអ្នកម្នាងធំរើឡើងទ្រង់ក៏ឲ្យអ្នកម្នាងទី5នៅដំណាក់ចុងជឺគូបំណងគឺចង់គៀបឯង អញ្ចឹងធ្វើម៉េច អ្នកម្នាងទី5ព្រះអាយកាប្រហែលជាគ្រាន់តែចង់ឲ្យពួកយើងនៅក្នុងរាជវាំងមិនប្រកាសថាបង្ខាំងធ្ងន់ធ្ងរម្លឹងទេ ពេលនេះអ្នកម្នាងទី5ពោះហើយជំងឺមេដារើឡើងទៀតបងមិនសូវមានពេលពិបាកមើលថែណាស់ បងទី5កំព្រួយអីទួនមីងជាមើលថែពួកគាត់ហើយ រកបងមានការអី ពុកខ្ញុំទៅមករកបងដឹងថាបងចូលរាជវាំងគាត់ឲ្យខ្ញុំប្រាប់បងថាគាត់នឹងបន្តគ្រប់គ្រងកងទ័ពទៀត នៅហត់ដល់គាត់ជាចាស់ទុំហើយត្រូវហើយឥឡូវគាត់នៅណា ចាក់ចេញពីរាជធានីហើយគឺខ្ញុំប្រាប់គាត់មិនបាច់ឲ្យចាំបង ណែរឿងអ្នកម្នាងគួយបងបានដោះស្រាយជូនអូនរួចហើយប្រងក៏សម្រេចចិត្តប្រពៃពិធីតែងតាំងព្រះមហាក្សត្រតាមកំណត់ឈប់គិតផ្ដេសផ្ដាស់ទៀតទៅ ខ្ញុំគិតផ្ដេសផ្ដាស់ល្អជាងបងរវើរវាយដែរ ណែបងភ្លេចរឿងការពីមុនទៅបានជាពុកក្មេកនៅរក្សាកងទ័ពទាំងពីរទងអញ្ចឹងថ្ងៃក្រោយនឹងប្រគល់ឲ្យបងគ្រប់គ្រងហើយដល់ពេលនោះនឹងសុំបំណងអូននាំប៉ៅថៃទៅរស់នៅព្រំដែនយ៉ាងម៉េចដែរ មិនបាច់ធ្វើពុតនៅចំពោះមុខខ្ញុំក៏មិនបាច់និយាយថាដើម្បីខ្ញុំស្អីដែរបងខ្លាចខ្ញុំយករឿងបងនឹងអ្នកម្នាងគួយទៅនិយាយតើបងហ៊ានស្បត់ទេថាគ្រប់យ៉ាងដែលបងធ្វើមិនមែនដើម្បីខ្លួនឯង អូចឹងគឺជាប្តីប្រពន្ធចាំបាច់ធ្វើមិនឲ្យបានសុខឯងល្អអូននិយាយទៅចេញទៅនិយាយប្រាប់គេប្រាប់ព្រះអង្គនិងប្រែចការរឿងបងនឹងអ្នកម្នាងគួយហើយកុំភ្លេចប្រាប់ផងថាអូនបានបំពុលអ្នកម្នាងគួយបងដើម្បីបិទបាំងឲ្យអូនមូលបង្កាច់អ្នកម្នាងហ៊ុយសម្លាប់គេហើយប្រឌិតថាគឺសម្លាប់ខ្លួនព្រោះខ្លាចមានទោសបើអូននិយាយនឹងសម្លាប់ទាំងពូជ បងមិនខ្លាចស្លាប់ទេប៉ុន្តែពុកអូនគ្រូសាអូនជាង100នាក់ប៉ៅថៃដំណាប់ប្រងម្ចាស់អ៊ីទាំងមូល72នាក់នឹងស្លាប់កំណត់អូនតើនិយាយទៅបងមិនខាត់ទេ បងគំរាមខ្ញុំហ៎ បើអូនមិនចង់មានរឿងស្ដាប់បង្គាប់បងធ្វើជាភរិយាឲ្យបានល្អទុកថែរឿងស្អីក៏មិនបានកាត់ឡើង នៅក្នុងចិត្តបង
នៅមានភរិយាដូចខ្ញុំទេ គឺអូនជួយទុកដាក់ខ្លួនអូនធ្វើបាបមិនជីងទៅជាបែបនេះអូនតាមជើងទៅដំណាក់រាជវាំងសួរសុខទុក្ខបងចរុនមួយអូន ចង់ឲ្យខ្ញុំពូកែធ្វើពុតដោយបងខ្ញុំធ្វើមិនបាន គឺអូនធ្វើមិនបានទៅខ្លួនឯងអញ្ចឹងជើងទៅម្នាក់ឯងអានចុង ព្រះអង្គម្ចាស់មានបញ្ជាអី មើលអ្នកម្នាក់ឲ្យជាប់កុំឲ្យគេចាញ់ពីរាជដំណាក់មួយចំហ៊ិនឲ្យសោះ ក្រាបទូលព្រះអង្គម្ចាស់ ការពិតព្រះឯកការគ្រាន់តែចង់ឲ្យឯងស្ងប់ចិត្តថែគាល់នៅក្នុងរាជវាំង ចិត្តអ្នកម្នាងពិតជាល្អមែនអ្នកម្នាងនៅក្មេងច្បាស់ជាអាចប្រសូតព្រះបត្រាតូចពី3អង្គឲ្យព្រះអង្គខ្ញុំមានយន្តសុកសានមួយគឺព្រះអង្គម្ចាស់ខំទៅវត្តហ្វាហើយសូមឲ្យខ្ញុំការពារសុកសានអ្នកម្នាងយកទៅ យើងអស់អីហើយអ្នកដែលត្រូវការយន្តសុកសានគឺឯងមិនមែនយើងទេឯងត្រូវតែខំថែសុខភាពប្រសូតព្រះបត្រាតូចដែលឆ្លៀសវៃឲ្យព្រះអង្គម្ចាស់ទី5យន្តសុកសាននេះយកល្អឯងទុកជាប់ខ្លួនទៅ អ្នកម្នាងគួយសូមថ្វាយបង្គំលាល្អហើយអញ្ចឹងអាយ៉ា ជិនឆាំងឯងចាំមិនហើយ មិនអីទេគ្រាន់តែឈឺពោះតិចតួច ឯងត្រូវតែខំថែសុខភាពស៊ឺឈីវឯងនឹងឈីលីនកំដរអ្នកម្នាងទី5ទៅដំណាក់យងហើវិញទៅ ព្រះមែនអ្នកម្នាង បានហើយអញ្ចឹងជៀនឆាំងថ្វាយបង្គំលា ជិនឆាំងពួកឯងទៅដែរទៅយើងចង់នៅម្នាក់ឯងថ្មិចភ្នែកសម្រាប់មួយផ្លែ ក្រាបទូល មិនជី មិនក៏លោកនៅទីនេះ យើងគ្រាន់តែចង់ដឹងពីស្ថានភាពនេះសុខភាពយ៉ាងម៉េចដែរ យើងមិនអីទេអរគុណដែលបារម្ភ បានចឹងគឺឡនដំណាក់ខាងក្រៅគ្រោះថ្នាក់ចរិតស្លូតបូតនាងតែងតែគិតដល់គេគឺខាត់បងណាស់តើនាងដឹងទេខាងស៊ីចង់ធ្វើពិធីតែងតាំងព្រះមហេសីតាមពេលកំណត់ឆ្លងកាត់រឿងជាច្រើនគេនៅតាមម្នាក់តាមចិត្តលើលោកមានព្រំលិខិតថាអ្នកទាំងពីរមិនមែនជាគូទេបើខ្ញុំជាប្រងវិញនាងជាព្រះមហេសីអញ្ចឹងរឿងស្អីក៏រលូនបានដែរ ព្រះអង្គម្ចាស់អី ខ្ញុំមិនទាន់ប្រាប់ផងឪពុកក្មេងខ្ញុំជល់ព្រមប្រគល់ទ័ពទាំងពីរទងឲ្យខ្ញុំហើយប្រែកការចុងចំទាស់ក៏អត់ប្រយោជន៍ដែរ បានហើយយើងមិនចង់ស្ដាប់ទៀតទេសូមលោកទៅវិញទៅ មិនដឹងហេតុអីទេតើតើបាននៅជាមួយនឹងទើបខ្ញុំអាចនិយាយពាក្យក្នុងចិត្តបានជីមិនចាំបាច់ខ្លាចខាងស៊ីទេគេចាប់ដើមដើរបញ្ច្រាស់ហើយដើម្បីស្រុកជនជាតិហានតូចមួយយកជនជាតិមិនធ្វើជាសត្រូវគ្រប់គ្នាគេបោះបង់ដូនតាបំបត្តិប្រជាជនជាតិមិនសម័យខាងស៊ីចប់ហើយប្រកាសណាស់ខ្ញុំក៏មានចំណែកធ្វើឲ្យគេដាក់ខុសដែរ ហ្វូឈីលោកដឹងថាខ្លួនឯងប្រតិកម្មហើយទេបើធ្វើអញ្ចឹងទៀតលទ្ធផលនឹងធ្ងន់ធ្ងរបើលោកយ៉ាងម៉េចយ៉ាងម៉ានឹងនាំទៅដល់ប៉ៅថៃហើយនឹងគួយលុន បានជីងនឹងនិយាយពីក្នុងចិត្តហើយឯងនឹងបារម្ភពីខ្ញុំបារម្ភខ្លាចខ្ញុំមានរឿងនឹងបាត់បង់គោះប្រហែលជាព្រំលិខិតចង់ឲ្យខ្ញុំឡើងសោយរាជរួចហើយនឹងជប់ព្រះរាជបត្រាទូចឲ្យយើង ឈប់និយាយទៀតទៅខ្ញុំមិនចង់ឲ្យលោកនិយាយពាក្យដណ្ដើមរីទៀតទេ នឹងមិនអីទេអ្នកម្នាក់ទី5មកចំពីឡនណាអ្នកម្នាក់គួយមិនស្រួលខ្លួនសូមអ្នកម្នាក់ទី5ជួយមើលគេផងយើងមានកិច្ចការសូមទៅសិនហើយ យើងមិនអីទេត្រូវហើយមិនឃើញឈីលៀននិងស៊ឺជាងកំដៅអញមកជាមួយគ្នា
ខ្ញុំនឹកឃើញផ្លេចយកយន់សុកសានទៅវិញបានជាអ្នកម្នាងគួយមិនអីអញ្ចឹងខ្ញុំលាទៅវិញហើយ អ្នកម្នាងទី5ឈប់សិនយន់សុខសប្បាយរបស់នាង អរព្រះគុណព្រះអង្គម្ចាស់ អ្នកម្នាងទី5មានរឿងអី ប្រហែលមិញនេះបញ្ញាប់មកវិញដកដង្ហើមមិនដល់គ្នាសម្រាប់មកផ្លែតលេងអីហើយ អង្គុយសិនទៅប្រយ័ត្នផងមានរឿងអីក៏បញ្ញាប់ម្លេះ គឺខ្ញុំឃើញព្រះអង្គម្ចាស់អ៊ីនិងអ្នកម្នាងគួយនៅជាមួយគ្នា បងទី2និងអ្នកម្នាងគួយ ខ្ញុំចូលយាកស៊ីងចាយភ្លាមឃើញពួកគេនៅជាមួយគ្នាព្រះអង្គម្ចាស់អ៊ីថាគេឃើញអ្នកម្នាងគួយមិនស្រួលខ្លួនទើបជួយគ្រាតែខ្ញុំមិនដឹងថាមុននោះពួកគេមានរឿងអីនិងបាននិយាយអីទេ ឯងសង្ស័យពួកគេ មិនមែនទេមិញនេះអ្នកម្នាងគួយក៏ប្រាប់ខ្ញុំដែរថាមិនស្រួលខ្លួនខ្ញុំគិតថាព្រះអង្គម្ចាស់អ៊ីឆ្លងកាត់ចៃដន្យប៉ុណ្ណោះទើបជួយគ្រាគេ ប្រហែលជាអញ្ចឹងដែរក្នុងរាជវាំងកើតមានរឿងមិនឈប់ពេលនេះបែរជាការលើបងទី2និងអ្នកម្នាងគួយ ព្រោះតែខ្ញុំចង់ទៅយកយន្តសុកសាននេះវិញធ្វើឲ្យខ្ញុំវិសយល់ច្រឡំលើអ្នកម្នាងគួយហើយយ៉ាមិនក៏រហែកអញ្ចឹងព្រះអង្គម្ចាស់ខំសុំយកមកឲ្យខ្ញុំការពារសុកសានបើទ្រង់ជ្រាបច្បាស់ជាមិនសប្បាយប្រតិ អ្នកម្នាងទី5អចេតនាប៉ុណ្ណោះបងទី5មិននឹងអាចបន្ទោសឯងណាមួយមានពាក្យមួយគេថាយន្តរហែកជឿកាត់គ្រោះអញ្ចឹងកុំបារម្ភពេកអី អ្នកទូប៉ាសូមក្រាបថ្វាយបង្គំព្រះអង្គ ក្រោកឡើង អរប្រគុណ សៀវចាំងជឺចេញទៅយាមនៅខាងក្រៅកុំឲ្យនរណាមករំខានយើងក្រាបទូលអ្នកទូប៉ៅយើងសង្ស័យរហូតមករឿងស្ថាបនាទន្លេជីកដើម្បីការពារស្រុកទឹកថ្លាយើងបោះបង់ស្រុកហ្វុងថៃដែលជាទីចុងរឿងនេះមិនក៏បែកធ្លាយទីបំផុតពេលនេះយើងមានតម្រុយហើយ ឬមួយព្រះអង្គសង្ស័យក្បែរខ្លួនមានរនុកក្នុង ហើយជាអ្នកដែលនៅចិត្តយើងជាងគេក៏តែយើងខំទុកចិត្តគេរហូតមកអ្នកទូប៉ៅឯងទៅស៊ើបណាក់ឡានស៊ីងទ័រឲ្យយើង 雲起天變色，走過太多戰役，野潮正濃在叫晚風轉色。王者的戰績，稱霸只差單隻，任性地全部豁出變無敵。還像顏色，這世界是我天生擁有的。猛風笑冷戰更冷，我在和你，在處心在角力。成敗也相差一線，淚點又再閃三次，從未見執起弓箭，還在笑才發現。驚天的變遷。